សាគមសាជាថ្មីប្រិមិត្តជាទីគោរពនិងជាទីមេត្រីមកកាន់កម្មវិធីព័ត៌មានអាស៊ីអាគ្នេយ៍យប់នេះវគ្គព័ត៌មានអន្តរជាតិដែលយើងផ្ដើមព័ត៌មានអន្តរជាតិជាដំបូងនៅក្នុងរាត្រីនេះតកតងទៅនឹងអ៊ុយក្រែនបានប្រារព្ធពិធីបុណ្យនៅឯជាលើកដំបូងនៅថ្ងៃទី25ខែធ្នូគ្រឹះបរិស័ទអូសូដាជនជាតិអ៊ុយក្រែនជាច្រើនអ្នកកំពុងរៀបចំប្រារព្ធពិធីបុណ្យនៅឯនៅថ្ងៃទី25ខែធ្នូជាលើកដំបូងនៅក្នុងឆ្នាំនេះអ៊ុយក្រែនបានប្រើប្រាស់ប្រតិទិនជូលៀនជាប្រពៃណីដែលមានរុស្ស៊ីប្រើផងដែរដែលពិធីបុណ្យណូអែលគឺនៅថ្ងៃទី7មករានៅក្នុងការផ្លាស់ប្តូរបន្ថែមទៀតពីប្រទេសរុស្ស៊ីត្រូវបានគេសម្គាល់បុណ្យណូអែលយោងទៅតាមប្រទេសទិនលោកខាងលិចឬគេកូរៀនដែលប្រើប្រាស់ក្នុងជីវិតប្រចាំថ្ងៃប្រធានាធិបតីអ៊ុយក្រែនលោកសេឡែនស្គីបានផ្លាស់ប្តូរច្បាប់ការពីខែកក្កដាដោយនិយាយថាគេបានអនុញ្ញាតឲ្យជនជាតិអ៊ុយក្រែនបោះបង់ចោលបេតិកភណ្ឌរុស្ស៊ីនៃការប្រារព្ធពិធីបុណ្យណូអែលនៅក្នុងខែមករានៅក្នុងសារបុណ្យណូអែលបានចេញផ្សាយការពីល្ងាចថ្ងៃអាទិត្យលោកសេឡែនស្គីបាននិយាយថាជនជាតិអ៊ុយក្រែនទាំងអស់បាននៅជាមួយគ្នាយើងទាំងអស់គ្នាប្រារព្ធពិធីបុណ្យណូអែលជាមួយគ្នានៅថ្ងៃតែមួយជាគ្រួសារធំមួយជាប្រជាជាតិតែមួយនិងជាប្រទេសតែមួយ